Ok, đương nhiên nó nên ban đơn chân hàng qua chữ món trong hôn đẹp lật gaming laptop ban phơi cam trên laptop suite mây riêng luôn hai không nụ trong hôn MSI của ban phơi cam trên laptop suite mây chân model phong đài ngày nít nhưng lượng vô laptop suite mây rồi bỏ trong hôn MSI môi model một phơi cam overview trôi chu nè thằng ngọc nè nghiệp học nè và có chỉ chọn đơn haiรูปเรียนมาที่viết bài này chân của mọi tháp về review riêng tạm đà ngọc nè Ok, trong cuốn laptop suite mới MSI Muniคือมีเลขโมเดล GP75 Leopard 9 SD แต่มีเลขโค้ดกับตัวโจมเข้ามาคือ9 per K8 laptop MSI Muni ផងដែរគឺវាបានបំពាក់មកជាមួយនឹង CPU ចំនួនថ្មីចំនួនទី9របស់ក្រុមហ៊ុន Intel គឺ Core i7 9750X ដែលវាមានល្បឿនលឿនជាងចំនួនទី8រហូតដល់ 10% បូកជាមួយនឹង RAM 16GB គឺ 8GB ពីដើមចំពោះកម្លាំង GPU វិញគឺវាបំពាក់ទៅដល់ GPU Nvidia GTX 1660 Ti ដែលមាន VRAM រហូតដល់ 6GB តាមការ research នៅក្នុងអ៊ីនធឺណិតយើងឃើញថា GPU ថ្មីមួយនេះគឺវាមានកម្លាំងប្រើប្រហែលទៅនឹង 10 ចិត្តអញ្ចឹងចំពោះអ្នករៀនខាងផ្នែក design ឬក៏អ្នកធ្វើការខាងគូប្លង់ជាពិសេសគឺសម្រាប់អ្នក gaming គឺ GPU មួយនេះខ្ញុំគិតថាវានឹងអាចបំពេញតម្រូវការអ្នកទាំងអស់គ្នាបានល្អប្រសើរចំពោះ storage វិញ laptop មួយនេះវាបានភ្ជាប់មកជាមួយនឹង SSD ជាប្រភេទ NVMe ដែលមានទំហំរហូតដល់ 512GB ហើយវាបានភ្ជាប់មកជាមួយនឹង hard disk ធម្មតាទេតែយើងក៏អាចធ្វើការបន្ថែមនៅ hard disk SATA ផងដែរចំពោះ screen វាវិញគឺវាមានទំហំរហូតដល់ 17 inch ជាប្រភេទ IPS panel anti glare អញ្ចឹងរាល់ការមើលរូបភាពពីឆ្វេងស្ដាំឬលើក្រោមគឺវាមិនមានការប្រែប្រួលពណ៌ឡើយហើយវាល្អមែនទែនសម្រាប់អ្នករៀន design គឺវាឲ្យ color ច្បាស់លាស់ជា panel ផ្សេងៗអូខេអញ្ចឹងយើងងាកមកមើលទៅលើរូបរាងវាម្ដងអញ្ចឹងខាងផ្នែកខាងលើនេះយើងឃើញថាវាមានឆ្នូត2ប៉ុន្តែឆ្នូតនេះគឺវាអត់មានបំពាក់នៅភ្លើងទេគ្រាន់តែជាឆ្នូតធម្មតាហើយបូករួមជាមួយនឹង logo MSI គឺ logo នេះហើយចំពោះ material វាវិញគឺវាធ្វើឡើងដោយ plastic ជ័រហើយអ្វីដែលគួរទៅចិត្តនោះគឺវាងាយនឹងឆក់ស្នាមលាងដៃមែនតើអញ្ចឹងយល់ល្អអ្នកទាំងគ្នាគួរតែមានកណាត់អាសាជូតតិចទៅអូខេដូចអ្នកទាំងគ្នាបានឃើញអញ្ចឹងគឺលើកនេះ MSI បានធ្វើការផ្លាស់ប្ដូរពណ៌ខាងក្នុងជាទូទៅ laptop MSI គឺវាមានពណ៌ខ្មៅនៅខាងក្នុងតែលើកនេះវាបានផ្លាស់ប្ដូរពណ៌ទៅជាពណ៌ទឹកប្រាក់ខ្ញុំគិតថាវាស្អាតយ៉ាងដែរដោយខាងក្រៅគឺវាមានពណ៌ខ្មៅហើយខាងក្នុងគឺវាមានពណ៌ទឹកប្រាក់ហើយជាពិសេសលើកនេះគឺ MSI បានធ្វើនៅកាឡាឆ្នូតជាខ្សែហើយខ្សែនេះគឺអ្នកនរគ្នាអាចឃើញនៅលើ motherboard គឺពិតជាលយមែនតើអូខេអញ្ចឹងយើងងាកមកមើលទៅលើ feature ថ្មីជាមួយនឹង laptop នេះម្ដងដូចអ្នកនរគ្នាឃើញអញ្ចឹងគឺវាបំពាក់ទៅដោយ GPU ស៊េរីថ្មីគឺ16ស៊េរីគឺ GTX 1660 Ti ជាមួយនឹង Sync Bezel អញ្ចឹងចំពោះ screen វាវិញគឺវាបានកែមអស់ហើយខ្លីឲ្យមើលទៅវារាង slim ជាងមុនជាមួយនឹងប្រព័ន្ធបញ្ចេញខ្យល់ Cooler Boost 5ហើយវាក៏បានបំពាក់ជាមួយនឹងgiant speaker ដែរអញ្ចឹងរាល់ការស្ដាប់តន្ត្រីឬក៏លេង game អីគឺវាអាចនឹងបញ្ចេញសំឡេងល្អអូខេអញ្ចឹងយើងងាកមកមើលទៅលើ keyboard វិញម្ដងដូចអ្នកនរគ្នាបានឃើញ logo នេះស្រាប់អញ្ចឹងគឺ keyboard វាជាប្រភេទ RGB per key អញ្ចឹងមានន័យថាយើងអាចដូរពណ៌ភ្លើងមួយគ្រាប់បានហើយ keyboard នេះវាផ្គត់ផ្គង់ដោយក្រុមហ៊ុន SteelSeries អូខេអញ្ចឹងយើងងាកមកមើលទៅលើផ្នែក I/O port វិញម្ដងនៅផ្នែកខាងឆ្វេងយើងឃើញថាវាមាន USB 3.1 port ជាមួយនឹង run download card memory 1ហើយនេះគឺជា run បញ្ចេញខ្យល់អញ្ចឹងយើងងាកមកមើលផ្នែកខាងស្ដាំវិញម្ដងដូចអ្នកទាំងគ្នាបានឃើញអញ្ចឹងគឺវាមាន run download gigabit LAN 1 HDMI ជាមួយនឹង mini display port run USB 3.1
run USB Type C និង run Download ជាមួយនឹង Mac យើងងាកមកមើលលើផ្នែកខាងក្រោមវិញម្ដងដូចអ្នកនរគ្នាបានឃើញអញ្ចឹងគឺវាមានឆ្នូតរបៀបដែលដូចខ្ញុំនិយាយពីដើមវីដេអូអញ្ចឹងគឺឆ្នូតហ្នឹងដូចអ្នកនរគ្នាបានដឹងអញ្ចឹងគឺវាមាននៅលើ motherboard ហើយវាមានរុំចន្លោះទូចៗដើម្បីងាយស្រួលក្នុងការបញ្ចេញខ្យល់ក្តៅអូខេសរុបសេចក្តីមកចំពោះ laptop សេរីថ្មីរបស់ក្រុមហ៊ុន MSI មួយនេះយើងឃើញថាវាមានចំណុចល្អច្រើនមែនទែនជាមួយនឹងតម្លៃ$1599យើងទទួលបាននៅ CPU ចំណុចថ្មីដែលវាលឿនជាងចំណុចចាស់រហូតដល់ 10% ជាមួយនឹង VGA ថ្មីគឺ GTX 1660 Ti ដែលវាមានកម្លាំងប្រហែលនឹង10ចិត្តអញ្ចឹងរាល់ការលេង game design គឺវាល្អមែនទែនហើយចំពោះការ review ឬក៏ testing ទៅលើ performance ពួកខ្ញុំនឹងធ្វើវីដេអូមួយផ្សេងទៀតហើយវីដេអូនេះយើងគ្រាន់តែចែកចម្លែងនៅព័ត៌មានខ្លះៗទាក់ទងជាមួយនឹង laptop មួយនេះហើយខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងបានយល់ដឹងច្រើនពី laptop មួយនេះជាចុងបញ្ចប់វីដេអូមួយនេះក៏មានធ្វើការ giveaway ផងដែរអញ្ចឹងរងចាំតាមអ្នកទាំងអស់គ្នាអូខេវីដេអូនេះឧបត្ថម្ភធំដោយខាងក្រុមហ៊ុន MSI Cambodia អញ្ចឹងតាក់ទងជាមួយវីដេអូនេះមានការ giveaway ចែកជូនគ្នាយើង free ទៀតហើយគឺនៅលើតុនេះមានថង់ខ្មៅចំនួន3បាទវាគឺជាម៉ៅ MSI Original អញ្ចឹងតាក់ទងជាមួយលក្ខខណ្ឌនៃការចូលរួមដើម្បីបានទទួលនៅម៉ៅនេះ free គឺមាន3លក្ខខណ្ឌទី1អ្នកទាំងអស់គ្នា share វីដេអូនេះជា public ទី2អ្នកទាំងអស់គ្នាអាចចូលទៅកាន់ YouTube Channel ខ្ញុំនឹងដាក់ link នៅខាងក្រោមគឺ VTech Gaming Center TV ហើយកុំភ្លេចចុចសញ្ញាកំណឹងផងទី3អ្នកទាំងអស់គ្នា screenshot នៅការ subscribe នៅលើ YouTube Channel ហើយយកមក comment នៅខាងក្រោមវីដេអូនេះដាក់ #MSI ចឹងអ្នកទាំងអស់គ្នានឹងមានឱកាសទទួលបាននៅម៉ៅ MSI Original នេះចំនួន3នាក់ចឹងវីដេអូនេះខ្ញុំនឹងបង្ហោះហើយខ្ញុំនឹងចាប់រង្វាន់ក្នុងសប្តាហ៍ក្រោយអូខេចឹងលក្ខខណ្ឌងាយៗហើយជាចុងក្រោយខ្ញុំក៏សូមលើកដៃអភ័យទោសចំពោះបាទវីដេអូនេះបើសិនជាមានចំណុចខ្វះខាតត្រង់ចំណុចណាមួយសូមមេត្តាអ្នកទាំងអស់គ្នាអភ័យទោសចឹងអរគុណគ្នាយើងសម្រាប់ការតាមដានហើយបើសិនជាមានមតិយោបល់អីអាចចង់បញ្ចេញបាទអាច comment នៅខាងក្រោមហ្នឹងមកយើងខ្ញុំនឹងរីករាយក្នុងការកែតម្រូវអូខេជួបគ្នាម្ដងទៀតជាមួយខ្ញុំបាទ Mr. M ហួរនៅក្នុងវីដេអូក្រោយបាទ